នំដែលកំពុងតែផ្ទុះហ្នឹងខ្ញុំឃើញគេយកពីខាងខាងក្រៅយកមកលក់អញ្ចឹងណាហើយខ្ញុំអត់សម្រេចចិត្តថាយកនំពីគេយកមកលក់ទេអញ្ចឹងខ្ញុំសម្រេចចិត្តធ្វើនំខ្លួនឯងមួយដែលមានតម្លៃធូរថ្លៃហើយគុណភាពក៏ឆ្ងាញ់ក៏ល្អហើយអតិថិជនក៏អាចទទួលយកបានណាមួយទៀតគឺយើងចង់គ្រប់គ្រងនៅផលិតផលខ្មែរយើងយើងយកផនខ្មែរយើងមកធ្វើមកហើយយើងលក់ឲ្យខ្មែរយើងវាអត់ចេញទៅណាវានៅតែក្នុងប្រទេសផនយើងឯងការខ្ញុំចាប់ដើមដំបូងបងអស់គឺខ្ញុំបើកលក្ខណៈជាអនឡាញឯងបងអត់តមានជាហាងឯងហើយនំដែលខ្ញុំចេញដំបូងគេបងអស់គឺប្រភេទនំប៉ាវនិងនំ cookie បន្ទាប់មកទៀតខ្ញុំមានខាងផ្សារក៏តាក់ទងមកខ្ញុំដែលយកនំទៅដាក់លក់ខាងគាត់ណាខ្ញុំចេញប្រភេទសាំងវិចក៏មាន cookie ក៏មានដែរដំបូងដល់ពេលឲ្យខ្ញុំupdate ខ្លួនឯងចាប់ដើមមានហាងមានទីតាំងចេញជានំខេកបន្ទាប់ពីនំខេកហើយខ្ញុំមានជាប្រភេទនំត្រជាក់ទៀតនំគេហៅនំប៉័ងទឹកដោះគោ Milky បានណាមាន3 4រសជាតិចឹងទៅបន្ទាប់ពីនំហ្នឹងហើយខ្ញុំupdate តថែមទៀតគឺនំក្រេបតារ៉េនក្រេបតារ៉េនហើយ update បន្តទៀតនំប្រហែលជា4 10មុខទៀតហ៎បងច្រើនមុខដែរចូលចិត្ត20មុខហើយកន្លែងខ្ញុំហ៎និយាយទៅនំដែលកំពុងតែផ្ទុះចុងក្រោយនេះដែល viral ខ្លាំងបំផុតណាគឺ tiramisu ហ្នឹងហើយ tiramisu កំប៉ុងដែកអា tiramisu គេគោះគោះហ្នឹងណាហ្នឹងហើយលក់ដាច់នឹងខ្លាំងហើយអាហ្នឹងពួកខ្ញុំមាន5រសជាតិមាន tiramisu គោះសូកូឡាមានមច្ឆាហើយនឹងប្រភេទ Black Forest ហើយនឹងប្រភេទផ្លែឈើដែលគេហៅ Merry Merry Berry ហ្នឹងណាហើយនឹងប្រភេទមួយទៀតគឺមានរសជាតិមានអាហ្នឹងកំពុងតែផ្ទុះខ្លាំងហ្មងនិយាយទៅក្នុងមួយថ្ងៃពួកខ្ញុំធ្វើអាចចូលដល់100កំប៉ុង100កំប៉ុងហើយ100កំប៉ុងហ្នឹងខ្ញុំអាចមួយថ្ងៃអស់ថ្ងៃខ្លះវាធម្មតាថ្ងៃខ្លះវាលក់ដាច់ខ្លាំងថ្ងៃខ្លះវាលក់ដាច់តិចហើយអញ្ចឹងវាអាចក្រោម100តែពួកខ្ញុំធ្វើជាទូទៅគឺដឹងតែ100កំប៉ុងឡើងហើយនំដែលកំពុងតែផ្ទុះហ្នឹងខ្ញុំឃើញគេយកពីខាងខាងក្រៅយកមកលក់អញ្ចឹងណាហើយខ្ញុំអត់សម្រេចចិត្តថាយកនំពីគេយកមកលក់ឯងដោយសារអីទី1នំដែលយកពីគេខ្ញុំមិនដឹងថានំគេធ្វើបែបម៉េចទេទី2គឺតម្លៃគាត់យកមករំមកដល់យើងរំដល់ភ្ញៀវគឺមានតម្លៃខ្ពស់អញ្ចឹងខ្ញុំសម្រេចចិត្តធ្វើនំខ្លួនឯងមួយដែលមានតម្លៃធូរថ្លៃហើយគុណភាពក៏ឆ្ងាញ់ក៏ល្អហើយអតិថិជនក៏អាចទទួលយកបានអញ្ចឹងបាទខ្ញុំសុខចិត្តទៅរៀនហើយដើម្បីមកបង្កើតនំហ្នឹងហើយណាមួយទៀតគឺយើងចង់គ្រប់គ្រងនៅផលិតផលខ្មែរយើងយើងយកផនខ្មែរយើងមកធ្វើមកហើយយើងលក់ឲ្យខ្មែរយើងវាអត់ចេញទៅណាវានៅតែក្នុងប្រទេសផនយើងឯងនិយាយទៅនំពួកខ្ញុំគឺខ្ញុំអត់មានចេះតែធ្វើចេះធ្វើធ្វើដាក់ឲ្យតែភ្ញៀវលក់យកទៅលុយទេគឺពួកខ្ញុំទៅរៀននៅដែលដូចចេះថាខ្ញុំចង់ចេះនំ tiramisu មួយចឹងខ្ញុំត្រូវទៅរកសាលារៀនទៅរកគ្រូរៀនរកប្រភពវាមកវិញអញ្ចឹងហើយខ្ញុំត្រូវយកធៀបផ្សំគ្រឿងផ្សំអីដែលល្អល្អហ្នឹងគឺយកមកធ្វើជាមួយនឹងនំនឹងដែរអ្នកខ្លះគាត់ចេះតែធ្វើឲ្យតែបានបានណាណាតែពេលសម្រាប់ពួកខ្ញុំអត់ទេគឺខ្ញុំមានក្បួនខ្ញុំត្រឹមត្រូវរបស់ខ្ញុំធ្វើក៏របស់ល្អល្អត្រឹមត្រូវហើយខ្ញុំយកអត់មានរបស់ដែលថាបោះថោកថោកយកមកធ្វើឲ្យគាត់តែរួចរួចពីដៃឲ្យធ្វើបានបានទេវាអត់ទេវាអាចប៉ះពាល់នឹងត្រង់តម្លៃហ្នឹងក៏មួយដែរហើយការយើងធ្វើវាធម្មតាវាមានផលបាក់តិចតួចហីអ្នកខ្លះគាត់ថាឧទាហរណ៍ថា tiramisu មួយចុះមិនបានគេអ្នកខ្លះគេប្រើ lady finger មិនបានខ្ញុំអត់ប្រើខ្ញុំមានពីរប្រភេទនំខ្ញុំនំខ្ញុំមានអា lady finger ក៏មានអាអត់ lady finger ក៏មានដែរតែសម្រាប់អាកំប៉ុងដែកគឺពួកខ្ញុំអត់ប្រើ lady finger ទេអាហ្នឹងបើសិនជានំ viral នៅលើ Facebook យកហ្មងបើមកពីគេមកហ្មងណាគឺនំគេអត់ប្រើទេ lady finger ហ្នឹងគេប្រើសាច់នំតែសាច់នំហ្នឹងគឺពេលខ្ញុំសាច់នំក៏មិនមែនសាច់នំសម្រាប់សាច់នំធ្វើនំខេកដែរគឺសាច់នំសម្រាប់ធ្វើអា tiramisu ហ្នឹងហ្មងចំណុចសំខាន់ដែលភ្ញៀវគាត់តែងតែចូលទិញហើយចូលទិញទៀតអានឹងទី1គឺរសជាតិហ្មងរសជាតិហ្នឹងណាចង់និយាយថាគាត់ពួកគាត់អត់សូវចូលចិត្តញ៉ាំរបស់ដែលដែលមានរសជាតិផ្អែមទេអញ្ចឹងប្រភេទនំពួកខ្ញុំធ្វើតម្រូវពួកគាត់គឺផ្អែមតិចតិចមកមុំគាត់អាចទទួលយកបានអញ្ចឹងណាហើយនឹងតកតងនឹងការវិខ្ចប់ផងយើងហើយតកតងនឹងចង់និយាយថាហាងយើងមួយមួយយើងតែងតែរករបស់នំដែលថ្មីថ្មីupdate នំថ្មីថ្មីឲ្យតាន់អឺសម័យកាលអញ្ចឹងណាអញ្ចឹងគាត់ចូលមកគាត់មាននំនេះនំនោះគាត់អាចមានជំរើសនំច្រើនសម្រាប់ឲ្យគាត់រើសអញ្ចឹងទៅ អញ្ចឹងគាត់ចូលមកញ៉ាំចូលមកទិញកន្លែងយើងគាត់អត់ប៉ះនំដែរដែរទេវាមាននំច្រើនប្រភេទដែលឲ្យគាត់រើសបើនិយាយពីអារម្មណ៍ពិតហ្មងណាការធ្វើនំវាហត់រត់តាមក៏វាហត់ដែរប៉ុន្តែបើសិនជាយើងលក់ទៅបានចំណូលភ្ញៀវញ៉ាំទៅឆ្ងាញ់គាត់ feedback មកថាអូនំឯងឆ្ងាញ់ណាទិញហើយទិញទៀតអាហ្នឹងសប្បាយចិត្តណាសម្រាប់អ្នកធ្វើចង់និយាយថាដាក់នំមួយមុខណាចេញទៅក៏អស់នំមួយមុខណាចេញទៅក៏អស់អញ្ចឹងគឺសប្បាយចិត្តនឹងធ្វើទោះហត់ក៏ហត់ហត់ទាំងសប្បាយដែរនិយាយទៅទៅថ្ងៃមុខទៀតខ្ញុំមានគម្រោងនឹងបើកហាងចង់និយាយថាមិនបើកហាងទេពង្រីកពង្រីកកន្លែងឲ្យវារៀងធំជាងនឹងបន្តិចហើយក៏អាចថាមាននំច្រើនជាងនឹងទៀតអញ្ចឹងណាព្រោះអត់ចង់បានធម្មតាយើងអ្នករស់ស៊ីអត់ចង់បានកន្លែងនៅប៉ុណ្្នឹងហើយអឺនំនៅតែប៉ុណ្្នឹងឯងយើងចង់បានដែលធំជាងនឹងឯង។